តោះមេនេះបានច្រើនមែន បាទហ្នឹងហើយអីវ៉ាន់ចូលច្រើនទៅលើប្រភេទពួក boom box ចឹងណា boom box 3 boom box 2ឥឡូវកំពុងតេស្តសលេងតែសលេងតើវាសលេងវាល្អវិញនៅចឹងណានេះ boom box 3ឥឡូវវិញចូល2ម្ដង សារីចាប់ចិត្តថ្មីថ្មីកាលកាយផ្លូវស្រីនៅក្នុងខ្ទមត្រាប្រណោះចោលចាប់ថ្ងៃទៀបបាក់ ហ្នឹងហើយឥឡូវតែប៉ុណ្្នឹងសិនណាអញ្ចឹងបងប្អូនរាល់កំហុសបញ្ហា boom box 3 boom box 2ដូចជាមានបញ្ហាថ្មសាកអត់ចូលមានបញ្ហាសំឡេងឬក៏មានបញ្ហា passive អីហើយក៏មានបញ្ហាជាច្រើនទៀតបងប្អូនអាចតាក់ទងមកបានអានេះសិតតែម៉ាស៊ីនធ្វើឲ្យទាំងអស់ហ្មងអានេះសិតតែហើយអស់ហើយគាត់ថាអត់បានបើកទេបងប្អូនក៏បើកចុចចោលឲ្យប្រហែលវាចេញណាអញ្ចឹងបងប្អូនមានបញ្ហាថ្មបញ្ហាសាកអត់ចូលដូចបញ្ជាក់អញ្ចឹងណាអាចតាក់ទងមកបានអានេះសិតរបស់ជួជួរួចទាំងអស់ហ្នឹងតែអានេះក៏ហើយដែរហ្នឹងហើយ មកច្រើនដូចចំ box 3ច្រើនណាស់ អត់ទេនិយាយចំទៅវាមិនមែនថាយើងបាសមកហ្នឹងវាចិត្តតែមួយម៉ាកមួយម៉ាកហ្នឹងមករហូតទេប៉ុន្តែវាមានវគ្គវគ្គវាអត់ដឹងមិនដែរវាមានវគ្គវគ្គរាល់ដងវាមកចម្រោះអញ្ចឹងម្ដងអានេះម្ដងអានោះម្ដងអានោះម្ដងនេះតែមួយថ្ងៃនេះឃើញ boom box 3មកច្រើនអញ្ចឹងក៏យើងថតលេងអញ្ចឹងណាខ្លះមិនមែនថាហើយទាំងអស់ទេអាថតអាហើយបានថតអានេះអត់ទាន់ហើយទេផ្លិច តោះណា អត់ទាន់ហើយអត់ទាន់ហើយដល់ពេលអញ្ចឹងអឺចាំមើលធ្វើហើយតែធ្វើឲ្យមិនបានថតទេធ្វើឲ្យមិនបានថតទេ អញ្ចឹងមែនទេ ហ្នឹងហើយអញ្ចឹងបងប្អូនដូចនិយាយដែរអញ្ចឹងបងប្អូនបើមានបញ្ហាទៅលើប្រភេទពួក boom box មានបញ្ហាសាកអត់ចូលអីហ្នឹងបញ្ហាសម្លេងបញ្ហាថ្មអាចតាក់ទងមកបានហើយបាសជាច្រើនទៀតក៏យកមកធ្វើបានដែរមិនមែនមានតែប៉ុណ្្នឹងតែគ្រាន់តែនេះយើងថត boom box អញ្ចឹងណា បាទ ហ្នឹងហើយបងប្អូនអញ្ចឹងអត់អីទេបងអរគុណជំរាបលា។